ធីតាម៉ែទៅធ្វើការឯណាកូននៅផ្ទះមួយឪខំផឹងហ៊ានណា ម៉ែឯងទៅចោលខ្ញុំទៀតមែន អត់ទេកូនម៉ែទៅធ្វើការតា ម្ដងនេះពាក់ស្លាបហងពិតហើយងែងតោះហេចុះមិនបានដល់ស៊ីបាយមិនសដោះសដងបាយអីតិចបាយរត់ចោលណាធីត ហូបបាយយាយ ឯងសួរថាបាយរត់ចោលមានជួបទេធីតអាមកចឹងដែរឯងបច្ចេះកូនមែនអត់ទេយេ ថ្មីប្លែកពីកងឆាយឡាគីស្រួយស្រួយស្រស់ស្រង់កងឆាយឡាគីមានពីររសជាតិរសជាតិហឹររសជាតិដើមរសជាតិប្លែកស្រួយស្រួយហឹរហឹរពីបន្លែស្រស់លាយជាមួយសរសៃខនចែកញ៉ាំជក់មាត់ អូនអូនអូយអូនបងសន្យាថាជប់តាក់តងចន្ទ្រាទៀតហើយ អញលែងជឿឯងទៀតហើយឆ្កែស៊ីអាចវានៅតែលួចស៊ីអាចអញ្ចឹង អូនតោការបងម្ដងទៀតណាអូនណាឲ្យតែគេមកអនឯងហេវ ឯងហេវហ៎ឯងហេវហ៎ដោយសារតែពាក្យហេវឯងហ្នឹងហើយអញចាញ់បងឯងម្ដងហើយអាជើងហេវ អូនវត្តពីអនឯងទៅបងហេវងាប់ហើយ ហេវទៀតហ៎ ហើយឈប់មកចំផ្ទះទៀតអាជើងហេវ ហើយផ្នែកយាយឯងត្រូវអីហ្នឹង ថ្ងៃហើយឯងយប់មិញដេកគ្មានលក់ទេដល់សារលុយហ្នឹង ងាប់អីយាយហើយយាយឯងភ័យអីក៏ភ័យមកម៉េះ អីលុយឡើង1000អាណាមិនភ័យពីត្បល់យោ ម៉ែម៉ែឯងវិចប្រវិចតាណាទៀតហើយ ម៉ែទៅផ្សារកូន តផ្សារសោះវិចប្រវិចធ្វើអីម៉ែ យាយនៅផ្ទះមើលថែធីតផងយាយ អត់អីទេចាំឯងជួយមើលតែថ្ងៃត្រូវស្ដារកិត្តិយសឡើងវិញគេនិយាយដើមថ្ងៃពេញភូថាថ្ងៃរត់តាមប្រុសមកវិញគេវាយបែកបុកបែកមកឲ្យខ្វះគេណា អត់អីទេយាយខ្ញុំនឹងឲ្យអ្នកសើចខ្ញុំនឹងភ្លឺភ្នែកជាពិសេសតែជើបនឹងហ្មង អើថ្ងៃត្រូវធ្វើបានហើយឈុំតាក់តអាឆាយអានឹងជាបើឯង អាណាល្អខ្ញុំយកអាហ្នឹងឯងយាយ ប៉ណ្ណាមីប៉ិនម៉េចរៀបឲ្យវាយចោលវិញស្រួលទេគេខំទុកចិត្តអញហើយអញខំទុកចិត្តឯងឲ្យឯរៀបហើយឯរៀបអញ្ចឹងឯងបំផ្លាញនុកចិត្តគេនេះមកពីវាឯងគំរិះប្រើមនុស្សខុសជំនាញខ្ញុំជំនាញខាងលើកដៃសខ្ញុំមករៀបអត់ហើយចុះបើឯងមិនចេះឯងខំប្រាប់អញថាធ្វើបានតែអេវាឲ្យមកដើម10ម៉ឺនដែរចេះតែរៀបបាយយប់80ម៉ឺនទៅរកដាបាតហឹមចប់អាចែហ្នឹងគាត់កម្រោឲ្យអញទៅធ្វើមកកន្លែងទៀតហើយដល់ឯងធ្វើចឹងចប់អាហើយចុះវាឯងទៅវត្តធ្វើអីឥឡូវវាយចោលឲ្យធ្វើសាថ្មីទៅឯងចេះថាវាយវាយចោលហ្នឹងលុយអូឯងមែន ណែពួកឯងសាក់ឡើងបើកមើល ខ្ញុំធ្លាប់តែបើកឡានដល់គ្រឿងសំណង ពួកឯងធ្លាប់បើកអានោះបើកអានេះហៅទៅស្រួលសាកមើលខ្ញុំឃើញពួកឯងស្លូតស្លូតខ្ញុំមិនដឹងណា បាទចុំអាមុកបងបុកបងបុកយ៉ាត់លុយសោកគេបងបុកចុំយ៉ាអានេះគេបើកមែនអានេះសួរបើកឲ្យចែ ឃើញទេខ្ញុំថាស្រួលបើកស្រួលបើកអីអញ្ចឹងតិចទៀតពួកឯងបើកឡាននឹងខ្ញុំ បាទអរគុណណាចែមកហើយមកហើយមីចាត្រាមកហើយថ្ងៃមកហើយអំបាច់យកកៅអៅទៅច្រើនទេចន្ទ្រាចាំទៅដល់នោះគេនាំចូលហាងទៅនឹបតិចឲ្យ ធីតាម៉ែទៅធ្វើការឯណាកូននៅផ្ទះមួយឪខំផឹងហ៊ានណា ម៉ែឯងទៅចោលខ្ញុំទៀតមែន អត់ទេកូនម៉ែទៅធ្វើការតា ចុះម៉ែថាឈប់ទៅចោលកូនហើយ ម៉ែទៅឯណាកូន ម្ដងនេះពាក់ស្លាបហងពិតហើយងែងតោះអឺចូលរ៉ាយទៅទៀតអាមូអើយអាមូអត់កើតទេអញទៅប្រាប់មូសិននេះនេះពួកឯងម្នាក់ម្នាក់ឯងមកមើលគេធ្វើនេះគេធ្វើអញ្ចឹងគេមុននឹងរៀបអត់គេដាក់ប្រយោលវាឲ្យស្មើសិនហើយបានរៀបតាមខ្សែហើយចេះយកប្រាប់ឲ្យតាថាខ្ញុំចេះធ្វើតែដែកទេហើយខ្ញុំមករៀបអត់ខ្ញុំរៀបធ្វើមិនស្អាតអញរត់ដល់អញទុកចិត្តអាមូកដល់អញទុកចិត្តឯងម្ដងធ្វើឲ្យវាយចោលអដែលហើយឃើញទេគេធ្វើអញ្ចឹងគេចងខ្សែត្រង់មកបានគេរៀបហើយបើឲ្យរៀបវាតើឯងខ្វាក់ភ្នែកថាខ្ញុំប្រាប់ហើយខ្ញុំចិត្តតែលើកដែកទេបេអាមូកអាមូកអាមូកប្រពន្ធនេះអាណាដឹកបានទៅទៀតហើយមែនកអីតាម្ដងនេះឡានសអាមូកឯងមិននិយាយលេងពួកដែលរត់ចោលមែនអាមូកពួកដែលរត់ចោលអែតាមទៀតទេចុះអត់អីបងបើគេចង់ទៅអីទោះយើងខាត់ក៏គេត្រូវទៅដែរជុំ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 អានេះលេងមួយឯងសំដែងមុខពួកឯងអាមូកឯងអត់ទេបងដោយសារតែខ្ញុំមិនល្អខ្ញុំនេះវាមូតែអត់អីឲ្យនាងធ្វើតាមចិត្តនាងចុះបងអានេះវាឆ្អែតចេញពីក្នុងហើយហើយជាមួយតែអស់ផ្លូវរត់មករកឯអដែល អោម៉ែរត់ចោលយើងទៀតហើយអត់អីទេកូនទោះម៉ែរត់ចោលក៏នៅមានអូម្នាក់ទៀតដែរអូអត់រត់ចោលខ្លួនឯងអូដាំបាយខ្ញុំហៅបាទកូនហូរចាកូនតែខម៉ែសមុទ្រឆ្ងាញ់ណាអូឃើញតែខហើយនឹកឃើញដល់ម៉ែមិនម៉ែរត់ចោលយើងអញ្ចឹងអូចុះពេលម៉ែទៅម៉ែប្រាប់គាត់ឯងថាម៉េចគាត់ប្រាប់ថាគាត់ទៅធ្វើការហើយគាត់ថាធំឡើងមើលថែឪផងតោះហូបបាយកូនហើយចុះមិនបានដល់ម៉ែស៊ីបាយមានសដោះសដងម៉ែអីតិចម៉ែរត់ចោលណាធីតហូបបាយយាយឯងសួរថាម៉ែរត់ចោលមានជួបទេធីតអាមកចឹងដែរឯងបច្ចេះកូនមែនអត់ទេយាយខ្ញុំមិនបច្ចេះកូនណាហើយចុះឯងមានសដោះសដងប្រពន្ធឯងបានទីចុះឯងក៏មុតទឹកភ្លៀងសម្បើមបែមិនដឹងទៅធ្វើមកអីយាយបើគេទៅអត់មានសំណោះសំណោកយើងផងទោះបីយើងយំសំណោះសំណោកគេក៏គ្មានអីដែរហើយនោះប្លែកប្រយ័ត្នតែមានស្រីឯងប្រាប់ពីចន្ទ្រាមានណាយាយខ្ញុំមានស្រីមកពីណាយាយឯងវាប្លែកដល់ឯងធ្វើធម្មតាអញ្ចឹងឯងវាឆ្ងល់ចុះប្រពន្ធខ្ញុំគាត់ទៅណាយាយប្រពន្ធឯងវារត់តាមប្រុសទៅមួយណាគេយាយអាឆាយនឹងមែនមែនអាឆាយឯងវារត់តាមអាសេងយាយឯងអត់មានជួយខាត់ម៉ែខ្ញុំទេមានជូនពរជោគជ័យថែមយាយជូនពរម៉ែឯងធ្វើលិខាគេដល់ជោគជ័យអីវាចៅនេះតោះហូបបាយគាត់ដើរសវឹងសឿងសឿងយប់ហ្នឹងចូលអូតែលវិហារអីគាត់ធំផ្លិនស្នេហ៍នេះគឺថាទ្រាំអត់បានបងអត់តោះយ៉ាប់ ចាស្អែកហ្នឹងហៀឲ្យ10000ដុល្លារយកទៅ shopping ណាអីចង់ទិញអីទៀតណាអីចាំបើអស់លុយចាំប្រាប់ហៀទៀតចាហៀ ន់អត់អោ អោអត់ធ្ងន់ទេកូនអាឡូបិចាត្រាថ្ងៃមើលប្តីថ្ងៃឲ្យកូនថ្ងៃគ្មានយំរកថ្ងៃអញតិចសោះ យីហើយយាយឯងចង់ឲ្យយំពេញផ្ទះមែនចុះ អញវាឆ្កល់អាមិនបានពីលែងយំកាលមុនយំឡើងកាក្លែកកាខ្លះគាត់រត់តាមតោតែដេញពិនតែងកំណាបឆ្លើយសំណួរហុយដីគាត់មានមាអត់បងហើយចុះទៅសួរស្អីអញ្ចឹងគាត់មានមាមកណាសួរសំណួរទៅហេតុអីក្មេងស្ទាវចូលចិត្តប្រហោះម៉ូតូមកពីវាទិញប៉ះម៉ូតូហោះអាយដល់បើខ្ញុំអត់លុយហើយចោលបើប្រពន្ធគួរធ្វើម៉េចអូយកប្តីតើក្មេងទំនើងចូលចិត្តស៊ីអីស៊ីខ្សែក្រវ៉ាត់និងក្តរគូតើทางเจงចូលចិត្តឆានអីចូលចិត្តឆាន់កងឆាយលាក់គីកងឆាយលាក់គីរសជាតិដើមកងឆាយលាក់គីរសជាតិហិលកងឆាយលាក់គីរសជាតិដើមនេះឆ្ងាញ់ហ៎បងបើកងឆាយលាក់គីរសជាតិហិលនេះក៏ឆ្ងាញ់ដែរសំខាន់ស្រួយស្រួយហិលហិលឆ្ងាញ់ប្លែកហ្មងឆ្ងាញ់ហ៎បើបានជាមួយបាយឬផ្ទាប់ជាមួយអាហារផ្សេងផ្សេងរត់តែឆ្ងាញ់ហ្មងកងឆាយលាក់គីស្រួយស្រួយហិលហិលពីបន្លែស្រស់លាយជាមួយសរសៃខនជែកញ៉ាំជក់មាត់អាចញ៉ាំលេងញ៉ាំជាមួយអាហារផ្សេងផ្សេងកាន់តែត្រូវគ្នាហើយងាយស្រួលតាមខ្លួនទុកធ្វើជាអាហារសម្រន់ឬដាក់ក្នុងទូក្លាសេទុកគ្រាន់ក្លែមលេងកំដរមាត់ហើយកងឆាយលាក់គីងាយស្រួលទិញបានគ្រប់ទីផ្សារឬតូបលក់ចាប់ហួយក្បែរផ្ទះសំខាន់ស្រួយឆ្ងាញ់គ្រូជាតិហ្មងអាមេក្បាលលោឯងក៏ដេញប៉ុណ្ណេះគុំសាយទៅតាមប្រមួយទៀតណារត់តាក្រត់ចោះកុំឲ្យតែរត់ផុតផែនដីម៉ាអេនេះពិតជាអាចមែនហើយញឹងហូសស្រាក់ហាក្តៅហាភ្លៀងចិត្តនាងធ្លាប់អាណិតប្តីខ្លាំងទេស៊ូលំបារកលុយចិញ្ចឹមមាមេចង់ឃើញអូនល្អដូចគេបងមិនខ្លាចទេលំបាអូនផ្ដើមប្រែចិត្តលួចមានអ្នកថ្មីចរណៃដេចអូនមិនអាណិតកូនគ្នាស្រែកយំសួររកតែរូបមៀមងបងមកប្តីសម្លាញ់អូនពិតជាខ្មាស់បងណាស់សូមបងកុំអាល័យអូនធ្វើអ្វីអូនជាប្រពន្ធមិនល្អទេអូនជាប់ឈ្មោះជាស្រីរត់ចោលប្តីជាម្ដាយមិនល្អមិនស្រណោះកូនមិនអាល័យប្តីអូនទៅម្ដងនេះទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏អូនមិនត្រឡប់មករកបងវិញដែរបងល្អណាស់មិនសមមានប្រពន្ធដូចជាអូនទេកុំចាំអូនអីបងផ្លេចអូនចោលណាប្តីសម្លាញ់ពីអូនចន្ទ្រា មកមកដូចបងមិនមានអ្វីល្អដូចគេតែមិនខ្លាចទេតស៊ូលំបាក់អត់ធន់ ើយលុយហ្នឹងឥឡូវដឹងទុកនៅណាទេអើយឥឡូវបើយកទៅចាយទៅខ្លាចគេសួរថាបានលុយហ្នឹងមកពីណាយេអាមកឲ្យចប់លុយលុយអញមែនមែនណាយេខ្ញុំចង់ប្រាប់ថាខ្ញុំដាំបាយហើយហើយពេលធិតមកយាយចាំដូរបាយទៀតហូបផងអើទៅទៅទៅអញដឹងហើយកាយក្រោយគុំឡើងលុយលុយអញណាបាទយាយយាយប្រពន្ធខ្ញុំពេលទៅមានបានប្រាប់យាយអត់ថាលែងមកវិញមែនអត់យាយអើយចាឯងសួរអញក៏សួរមកបែកាលមកឲ្យចេញទៅហើយចង់លុយលុយអញមែនយាយខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំស្មើជីវិតមិនក៏នាងដាច់ចិត្តម៉េះយាយនាងប្រាប់ថាទៅលើកនេះលែងមកវិញហើយអើឲ្យវាទៅទៅឲ្យវារកអនាគតថ្មីធ្លាប់នៅមួយហែងមានស្អីវេទនាចង់ងាប់ហើយណាយាយអត់មានជួយខាត់ប្រពន្ធខ្ញុំសោះយាយឲ្យនាងទៅចោលប្តីចោលកូននេះគេក្រោយគេមានលុយ1000ដុល្លារជូនឯងហើយឯងមាន100ដុល្លារជូនឯងទៅខ្ញុំអត់មានទឹកលុយទេយាយតែខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំស្មោះមកជាតិនេះខ្ញុំមិនដែលគិតថាស្រឡាញ់អ្នកណាក្រៅពីប្រពន្ធខ្ញុំអីយាយទោះបីជានាងយ៉ាងណាក៏នៅតែជាប្រពន្ធខ្ញុំដែរយាយទៅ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 ធ្វើការដោះលែងវាមកខ្វះទេស្រីប្រាប់ចន្ទ្រាអីយាយបើគេធ្វើបាបឲ្យមកផ្ទះយើងវិញថាមកម្នាក់នេះនៅតែចាំប្រពន្ធហូតថ្ងៃនេះគេនាំចន្ទ្រាមកញ៉ាំបកងធម្មជាតិអីនៅពងទាកូនស្រែដូងស្រុកខ្មែរពីណាមកល្បីពងទាកូនស្រែដូងទៅបកងធម្មជាតិខេត្តតាកែវ ញ៉ាំមិនច្រើនណាហៀបាទអរគុណ ឆ្ងាញ់ហៀចន្ទ្រាអត់ដែរញ៉ាំបកងធម្មជាតិសោះបើឆ្ងាញ់ញ៉ាំច្រើនណាអូន ពងទាកូនក៏ឆ្ងាញ់បោះសាក់ថៃខបាយសមុទ្របោះហៀម្ដងមើលនេះនេះហាថាម៉េចថៃខបាយសមុទ្របោះហៀហ្នឹងហើយនេះអេហេអូថៃខហ្នឹងឆ្ងាញ់ណាស់នៅភូមិខ្ញុំលក់ដាច់ចាអូអាឡូពុំផ្ទុះតោះឲ្យយ៉ាប់នៅមួយហៀខុសពីនៅមួយឆាយឆ្ងាយអូត្រូវទៀតត្រូវទៀតទីទៀតគេនាំចន្ទ្រាទៅនៅពេញនៅខុនដូហើយស្ដាមហ្នឹងទៅហាកែសផតតាតិចទៅបាត់ហើយ ចាអរគុណហៀអត់ចាំ ណែហៀញ៉ាំឲ្យច្រើនច្រើនណាអើហើយចុះអាជាងធ្វើដវថ្មីតណៃអត់ស៊ីបាយជុំគ្នាហើយគាត់ទៅហូបបាយទៅហាងទៅពេលគាត់ថាអត់ចេះហូបបាយទៅនេះហីវាយសបាយហាងអានេះដវមកដូចឯងចឹងណាមកពនវាយល្បីពេញភូមិទៀតហើយអាចឆ្កល់ដូចខ្វះរឿងសួរចឹងហើយគូសរសើរគាត់លើកបុតយប់លកក្លេកកខ្លាក់អាឡូគាត់កាត់ចិត្តបានលេងយូហើយគូសរសើរគាត់អើឲ្យតសាឡារស្រីអញ្ចឹងឲ្យយំស្ដាយឲ្យគ្មានប្រយោជន៍ទេយំតសើមួយឯងបងកាលប្រពន្ធវាយរត់តាមអាហៀឆាយវាយយំនោះយំដល់ទៅពេលរត់តាមអាពេដាក្រោយនេះវាយអត់យំធ្វើចឹងត្រូវហើយបាយយំធ្វើអីកូនប្រុសមិនត្រូវយំអាសាស្រីទេបងបានហើយជប់នាំនេះនិយាយវាឈឺឡើងឆ្អែតហើយអញអាមិនដឹងមកចុំអានេះក្អួតឈាមអាមិនអាមកអាមកមកមកអត់កើយល់ទៅពេទ្យទៅមកតោះ